សួស្តីអូនពូមីងកុំធុញអូនណាអូនមកតិចហើយអូនទេវិណាឥឡូវកូនណាថ្ងៃឡើងមិនគាត់គេងយប់ឡើងម៉ោង11 12ក៏អត់គេងទេម៉ោង11 12គាត់នៅកោម៉ាក់យាយឲ្យម៉ាក់យាយលេងជាមួយគាត់ពេលព្រឹកឡើងបានគាត់គេងចាហើយម៉ោង4ភ្លឺគាត់ងើបដែរម៉ាក់យាយទៅលក់គាត់ងើបមួយម៉ាក់យាយដែរជូនតាណាម៉ាក់យាយទៅលក់កុំឲ្យថាម៉ាក់យាយទៅលក់ហើយគាត់អត់បានជូនតាណាអញ្ចឹងម៉ាក់យាយលក់អត់ដាច់ ហើយបើបងមើលមកទៅក៏ដឹងដែរតំ4ខែប៉ុន្តែធំប៉ុនកូនគេ7 8ខែអញ្ចឹងហើយមុំកូគោច្រើនណាស់តែឆុងមិនតន់ហ្នឹងចាំមើលគាត់ស្រែកបែកផ្ទះហើយដល់គោទៅទៅដាក់នៅក្បែរខ្លួនពេលណាដែលគាត់ថាគាត់ឃ្លានហើយគឺគាត់ស្រែកមកអស់ដៃគាត់ហើយគាត់អត់ទុកទេសម្លេងរបស់គាត់នឹងគឺថាលាន់មកលក់អត់ថាស្រែកគឺលាន់មកផ្ទះហើយចាអញ្ចឹងណាបងបងហើយនេះគាត់គេង ពេលហ្នឹងពេលគាត់គេងហើយហានេះគាត់ឃ្លានណានេះនេះគាត់ភ្ញាក់ហើយគាត់ឃ្លានហើយតែមើលតែពេលឆុងមិនទាន់តែមើលគាត់យំគាត់រោរឿងហើយតែថាគាត់បើកភ្នែកហើយដល់គោលត្រូវឆុងឲ្យលឿនតិចតែមើលឆុងមិនលឿនតែមើលគាត់ស្រែកបានសលេងណាសលេងស្រែកស្មើកូនគេពីរនេះឯសលេងណាមិនដឹងថាយើងនឹងវាយគាត់ទៀតណាបងប្អូនតែពេចគាត់ឃ្លានមុំណាបងប្អូន។